ប្រាំរយម៉ែត្រតែប៉ុណ្ណោះរីឯផ្លូវវិញគឺផ្លូវគ្រូកំហមផ្លូវរត់30ម៉ែត្រចាបងប្អូននេះណែគឺជាដីដ៏ស្រស់ស្អាតចាហើយនោះគឺជាភ្នំគូលែនចាចាហើយចំណែកទីតាំងខាងនេះគឺជាផ្ទះលំហែខាងក្រុមហ៊ុនយើងធ្វើចំនួន30ផ្ទះចាបងអតិថិជននិងមិត្តមើលក្រឡេកមកមើលខាងនេះវិញគឺជាផ្ទះលំហែចាខាងផ្ទះលំហែនេះគឺខាងក្រុមហ៊ុនលក់ដាច់អស់ហើយហើយចំណែកឯនេះផ្លាកសញ្ញានេះគឺជាផ្លូវទៅរមណីយដ្ឋានត្